ថ្ងៃនេះបានសម្លកកូរទៀតហើយបងប្អូនមានបន្លែទំពាំងមានបន្លែស្លឹកបៃតងអីចឹងណាខៀវខៀវបាទ អាចាស់យកអត់ អត់យកទេសម្លកកូរនេះតែអត់កូនកបិតចាប់ហើយចឹងតើមានប្តីធ្វើកូនកបិតរហូតដែរអត់ប្តីធ្វើកូនកបិតជាប់ គេឲ្យបេះស្អំបងប្អូនថ្ងៃនេះហ៎ បេះបន្លែទាំងអស់ហ្នឹងនៅថាសហ្នឹង បេះទាំងអស់ហ៎ច្រើនណាស់ណាហើយស្អំមានបន្លាទៀតបែមិនស្រួលមុតដៃ អូយណូ ហើខ្យល់ខ្លាំងពេកបងប្អូនខ្យល់ខ្លាំងពេកអូទៅទៅណោះ ចាប់ហើយត្រឹសភ្លាមអូខ្យល់ណា ទៅណោះ អូចាប់បដ ாய் រំខានបដ ாய் នេះ អូខ្យល់ខ្លាំងពេក ខ្លាំងពេក ចប់ហ្មងខ្យល់ខ្លាំងពេកជ្រុះអស់លីង ឥឡូវនេះទំពាំងនេះយើងធ្វើការបកវាតែពិបាកឆ្កឹះរត់ធ្នេបន្តិច តាមស្រួលហើអស់នេះទុកនេះតិចអាហ្នឹងទុកហ្នឹងសិនណា អីគេ អាកតោហើមិញ ទុកហ្នឹងសិន បែរនេះសិនទៅតែយកវាមកវាហើទៅទៀតដដែលទៅសំខាន់យើងបេះ ដល់ហើយនេះទុកផងអីផងនេះខ្យល់បក់ឡើងប៉ើងចង់ប៉ើងខ្លួននេះ ខ្យល់ខ្លាំងពេកបងប្អូនខ្យល់ខ្លាំងមែនទែនឥឡូវយើងទុកចេះទៅវាអត់ហើទេហើយចាំរើសតាមក្រោយ ហេ ដាក់សាច់3ជាន់ផង តាពាំងនេះម្ដាយផ្ញើមកមួយថ្ងៃប៉ុន្តែអត់តាន់បានមានបន្លែស្លបងប្អូនអញ្ចឹងហើយទៅតែទៅផ្សារបានទៅទិញបន្លែហ្នឹងឯងទុករៀងជូនតិចហើយ មុខដៃ អូយហាឡើងប៉ា បងប្អូន អានេះនៅខាងលើចឹងឯង ឆោតខ្លាំងមែនទែន យ៉ានិយាយពីសបកឡើងធំដល់ពេលបកតែឡើងទូចតាពាំងខ្ញុំខ្វេះខ្វាចយកហ្មង ដោយចាស់ខ្លះខ្ចីខ្លះ ដោយខ្លះចឹងមិនអីទេ ចូលទៅដល់ក្នុងពោះដូចតែគ្នាអូយស្អំនេះបន្លាវិញវិញមែននេះ អូយមីនាងអើយមីនាងកៅអៅមីនាងឯងឡើងក្រាស់ដល់ពេល អូទៅ ដោះកៅអៅចេញអស់ទៅណែតាពាំងខ្ញុំណែ ទំពាំងស្នងឫស្សី ប្តីឲ្យបកតាពាំងដឹងបកបានញ៉ាំអត់ទេ អត់សូវចេះដែរនឹងបកទំពាំងបានតែបេះស្អំបេះល្បេះ នេះបានហើយចាំយើងបកបានប៉ុណ្ណេះហើយចាំយើងចិត្តជាវាណារឹងចាស់ចាស់រៀងខូចចេញណានេះបកប៉ុណ្ណឹងសិនទៅជួយបេះបន្លែប្តីអ្នកឯងហ្នឹងបានទេសំខាន់ហើទៅដល់ណាដល់ណីឲ្យមិញហោះហើទៅដល់ណា ចោលខ្លាំងណាស់បងប្អូនប៉ុណ្ណឹងសិនបានហើយ ឥឡូវនេះបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងបេះបន្លែក្រោមខ្យល់បក់បោកយ៉ាងខ្លាំងយើងដល់វគ្គសម្លកកូររបស់យើងចាប់ផ្ដើមដំណើរការហើយនេះគឺកំពុងតែរំលីងគ្រឿងជាមួយនឹងប្រហុកឲ្យឈ្ងុយអត់មានអ្នកជួយហាត់ក្លិនទេណាបាត់អ្នកជួយហាត់ក្លិនម្ដេចឈ្ងុយនៅ នេះឈ្ងុយអើយអេនេះ អីឈ្ងុយអស់វើយ អត់ឈ្ងុយអូន យ៉ាបើកទឹកត្រីបានអត់ទឹកត្រីចូលបន្តិចទៅ បានតែមកជួយហាត់ក្លិនជួយហាត់ក្លិនបានហើយខ្ញុំ ឈ្ងុយមែនតើ បានតែមកជួយហាត់ក្លិនក៏បានដែរ ឲ្យយើងចាក់សាច់ចូលទៅអេហ្មងឥឡូវនេះសម្លរបស់យើងបានបង់បន្លែឲ្យផុយហើយបងប្អូនទាំងអស់គ្នាយើងចាប់ផ្ដើមបង់បន្លែស្លឹកចូលតែម្ដងអាយ៉ាបន្លែស្លឹកយើងច្រើនតិចជ្រុះតាក់តិចទៅមិនអីទេបើយើងមើលមិនឃើញអញ្ចឹងហើយយើងញាត់វាឲ្យត្រោមអញ្ចឹងមកបន្លែស្លឹកនេះប្រយ័ត្នមែនទែនកុំឲ្យវាលួយកាលណាទៅលួយញ៉ាំអត់ឆ្ងាញ់ទេ ហើយវាបាត់បង់ជីវជាតិទៀតហ៎ OK ហើយចុងក្រោយគឺយើងបង់អង្ករលីងតែប៉ុណ្ណឹងគឺហើយហើយយើងកកោវាមកអង្ករលីងបង់ក្រោយគេចឹងវាឈ្ងុយល្អតែសម្រាប់បងប្អូនបង់មុនអីអាហ្នឹងអត់ដឹងទេប៉ុន្តែយ៉ាស្មាត់ទៅអូយចាសម្រច្រើនពេកចង់ខ្ចាយឥឡូវនេះធំក្លិនកកោនៅបងធំហើយធំហើយអូខេបងប្អូនទាំងអស់គ្នាបើពេញចិត្តយើងខ្ញុំទាំងពីរអ្នកដែលជាជនមានពិការភាពភ្នែកទាំងពីរអ្នកប្តីប្រពន្ធសូមកុំភ្លេចជួយ like ជួយ share ជួយ comment follow page TikTok បងជៀនភេនីននិង subscribe channel YouTube បងជៀនភេនីន Voice សូមទោសបើសិនជាមើលទៅមានការរំខានភ្នែកបងប្អូនព្រោះយើងខ្ញុំមើលអត់ឃើញណាអរគុណច្រើនសម្រាប់អ្នកទស្សនាទាំងក្នុងប្រទេសនិងក្រៅប្រទេស។